41ទុកធំនៃសង្គមគឺមានមនុស្សអវិជ្ជាច្រើនព្រះពុទ្ធជាម្ចាស់សម្ដែងថាការយល់ត្រូវនិងឆ្ពោះទៅរកការនិយាយត្រូវការនិយាយត្រូវនិងឆ្ពោះទៅរកការងារត្រូវការងារត្រូវនិងឆ្ពោះទៅរកការចិញ្ចឹមជីវិតត្រូវការចិញ្ចឹមជីវិតត្រូវនិងឆ្ពោះទៅរកការព្យាយាមត្រូវការព្យាយាមត្រូវនិងឆ្ពោះទៅរកការភ្ញាក់រលឹកត្រូវការភ្ញាក់រលឹកត្រូវនឹងឆ្ពោះទៅរកបញ្ញាត្រូវបញ្ញាត្រូវនឹងឆ្ពោះទៅរកការរំដោះទុក្ខត្រូវមនុស្សគ្រប់គ្រប់រូបសុទ្ធតែមានទុក្ខជីវិតវាគឺជាទុក្ខនៅពេលណាដែលមនុស្សខ្វះបញ្ញាបញ្ញាគឺជាអ្នករំលត់ទុក្ខរបស់មនុស្សក្នុងទ្រឹស្ដីពុទ្ធនិយមតែនិយាយលើកឡើងពីសិលសមាធិបញ្ញាបើទោះបីជាយ៉ាងណាក៏ដោយការទទួលបានបញ្ញាមានវិធីនិងមាគ៌ាជាច្រើនទៅតាមរបៀបផ្សេងៗឬតាមគោលការណ៍សាសនានានាឬអ្នកខ្លះអានសិភើជាដើមនៅក្នុងសង្គមខ្មែរមនុស្សខ្លះនិងក្រុមខ្លះតែងហាមាត់អះអាងនិយាយពីជនជាតិឈ្វីបដែលចូលចិត្តអានសិភើតែខ្លួនបែរជាប្រឹងតែស្ដាប់ប្រើតែត្រចៀកនិងមិនសូវអានទៅវិញមនុស្សខ្លះនិងក្រុមខ្លះទៀតហាមាត់និយាយពីសមាធិនិងវិបស្សនាកម្មដ្ឋានតែខ្លួនឯងបែរជាប្រើសម្ដីហិង្សាជេរប្រទេចទៅវិញទុកធំនៃសង្គមគឺមនុស្សអវិជ្ជាច្រើនទុកធំផ្សេងទៀតគឺមនុស្សមានចំណេះតែគ្មានសីលធម៌42ដួងព្រលឹងសិល្បៈអក្សរជាតិគឺជាដួងព្រលឹងជាតិដួងព្រលឹងជាតិគឺមានន័យថាជាអត្តសញ្ញាណរបស់ជាតិមនុស្សដែលបាត់ព្រលឹងគឺលែងស្គាល់ខ្លួនឯងមនុស្សលែងស្គាល់ខ្លួនឯងគឺមានន័យថាមិនដឹងថាខ្លួនឯងជានរណាមកពីណាមានដូនតាជានរណានិងមានពុបហេតុបែបណាក្នុងជីវិតសិល្បៈគឺជាចំណែកមួយនៃការធ្វើឲ្យសង្គមរីកចម្រើនឬអន់ថយសិល្បៈដែលបង្កប់ទៅដោយខ្លឹមសារអប់រំគឺធ្វើឲ្យសង្គមរីកចម្រើនតែសិល្បៈដែលមិនបង្ហាញនៅគំនិតអប់រំវានឹងធ្វើឲ្យសង្គមឆាប់រលំគ្រប់សិល្បៈទាំងអស់សុទ្ធតែមានព្រលឹងសិល្បៈចម្រៀងតែមានព្រលឹងរបស់ចម្រៀងនិងសិល្បៈតន្ត្រីតែមានព្រលឹងរបស់តន្ត្រីនិយាយដល់ខ្លីមនុស្សយំឬសើចទន់ជ្រាយឬរឹងមាំមានសិលធម៌ឬអសិលធម៌គឺដោយសារតែព្រលឹងនៃសិល្បៈសិល្បៈអាចមិនមែនជាការពិតតែវាអាចធ្វើឲ្យคล้ายទៅជាពិតបានអ្នកនិពន្ធខ្មែរសម័យបុរាណគឺតែងសម្រិតសម្រាំងជ្រើសរើសពាក្យពេចន៍ក្នុងការសរសេរការធ្វើបែបនេះគឺជាការកំណត់អត្តសញ្ញាណនិងបញ្ចូលព្រលឹងទៅក្នុងសំណេរសំណេរដែលមានព្រលឹងគឺមិនងាយស្លាប់ទេសំណេរដែលរស់រវើកគឺធ្វើឲ្យអ្នកអានជក់ចិត្តដិតអារម្មណ៍ប៉ុន្តែសម័យនេះក្នុងពេលខ្លះអ្នកខ្លះសរសេរឲ្យមនុស្សឆាប់បែកទ្រូងឆាប់វង្វេងតាមអារម្មណ៍ខ្លះសរសេរខ្វះមូលដ្ឋានសរសេរខ្វះមូលដ្ឋានទស្សនវិជ្ជាសរសេរដោយខ្វះមូលដ្ឋានគំនិតដែលប្រកបទៅដោយទស្សនវិស័យវែងឆ្ងាយនិងសរសេរឲ្យមនុស្សជឿដោយស្លងគំនិតអ្នកនិពន្ធខ្មែរជាច្រើនរូបដូចជាសុតប៉ូលីនវ៉ាន់ឌីកាអុនសុតតែទទួលឥទ្ធិពលពីទស្សនវិទូជាច្រើនរូបកុំភ្លេចពាក្យពេចន៍របស់មេដឹកនាំសង្ហបុរីលីខ្វាន់យូផ្ដាំថាវប្បធម៌ជាជោគវាសនាឬមានន័យថាវប្បធម៌សង្គមបែបណាវានឹងកំណត់វាសនាប្រទេសជាតិ
นุแบบหนึ่งหรือมีในท้าวัฒนธรรมสังคมแบบนั้นเวียนนั่งกำหนดวิสนาประเทศชาตินุแบบหนึ่งใช้สบายอำนาจในการวางแผน